Rương mê cruốt nâng bùa. Đấy, mê cruốt nâng bùa. Bạn. Ngày muối. Bếp nhẹ pi đầm nệ. Mê cruốt khơi bùa mùi dạng thom. Rùm bọt chung bình xông bọc vìa. Mê cruốt phây nà. Bro khơi bùa xông lần mơ khluôn.ដោយក្តីស្រីឃ្លានមេគ្រូចនិយាយសួស្តីបងពោះខ្ញុំរីករាយណាស់ដែលបានជួបបងមិនដែលមកលេងខ្ញុំសោះដូច្នេះខ្ញុំនឹងធ្វើអាហារជូនបងពិសាប៉ុន្តែគួរឲ្យសោកស្ដាយណាស់អ្នកជិតខាងបានខ្ចីឆ្នាំងទៅបាត់ខ្ញុំនឹងប្រើកូនឲ្យទៅយកមកវិញនិយាយចប់មេគ្រូចកេះកូនឲ្យក្រោកឡើងហើយហើរចេញទៅភ្លាមនោះមេគ្រូចក៏ហើរពីសម្បុករួចនិយាយលាសិនហើយថ្ងៃនេះបងនឹងមិនបានអាហារហូបទេពោះក៏វាកាត់រុនវាវិញដោយក្តីស្រេកឃ្លានអំណានពួតអានថាពួតរុនអានថារុនសំឡឹងអានថាសំឡឹងបញ្យលពាក្យពួតជុំវិញចោមជុំវិញរុនរួងប្រហោងរួងទួលពាក្យន័យដូចនឹងពាក្យជូនឲ្យប្រគល់ថ្វាយប្រគេនពាក្យផ្ទុយខ្ចីផ្ទុយនឹងសងស្រីឃ្លានផ្ទុយនឹងឆ្អែតឆ្អន់សំណួរទី1តើមេគ្រួចបានឃើញអ្វីនៅចិត្តសម្បុកវាសំណួរទី2តើមេគ្រួចប្រើល្បិចដូចម្ដេចដើម្បីរំដោះខ្លួនឯងនិងកូនតើពោះបានស៊ីមេគ្រួចនិងកូនគ្រួចឬទេសំណួរទី4តើអ្នកគូយកតម្រាប់តាមមេគ្រូឬទេព្រោះអ្វីលំហាត់ចូលអានពាក្យខាងក្រោមដោយមិនបាច់ផ្សំនិងប្រកបឲ្យបានត្រឹមត្រូវកន្លែងរុនស្រីឃ្លានសួស្តីសម្បុករំពាត់សម្លឹងសំណេរចូលសរសេរតាមអានចម្លងពាក្យកន្សោមពាក្យនិងល្បះខាងក្រោមកន្លែងរុនស្រីឃ្លានសួស្តីរំពាត់សម្លឹងសួស្តីបងពោះខ្ញុំរីករាយណាស់ដែលបានជួបបងចូលជ្រើសរើសពាក្យក្នុងប្រអប់ទៅបំពេញល្បះខាងក្រោមឲ្យបានត្រឹមត្រូវភ័យពោះឆ្នាំងហាស្រីឃ្លានរុនទី1ពេលភ្ញាក់ពីដំណេកមេគ្រួចឃើញពោះមួយយ៉ាងធំមេគ្រួចភ័យយ៉ាងខ្លាំងរួចនិយាយទៅកាន់ពោះខ្ញុំនឹងប្រើវាឲ្យទៅយកឆ្នាំងមកវិញថាហើយក៏កេះកូនឲ្យហើរចេញទៅពោះក៏វាទៅកាត់រុនវិញដោយក្តីស្រេកឃ្លានចូលសរសេរអក្សរផ្ចង់និងពាក្យនិយាយ